សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីចូលឆ្នាំថ្ងៃទី3ក្មេងស្ទែលកាប់គ្នាមានទាំងដាវសាមូរ៉ៃកាប់គ្នាដូចរឿងចិនហុងកុងនៅក្នុងវ័នត្រឡែងកែងខាត់កំពង់ឆ្នាំងក្មេងស្ទែលពីរក្រុមបានលើកគ្នាទាំងតបមកកាប់គ្នាយ៉ាងសាហាវនៅក្នុងទឹកដីខាត់កំពង់ឆ្នាំងស្រុកកំពង់ត្រឡែងដោយក្នុងនោះមហាជនបានសម្ដែងការមិនពេញចិត្តចំពោះទង្វើរបស់ក្មេងៗទាំងនោះនិងសំណូមពរឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវនិងឃាត់ខ្លួនជនបង្កដោយសារតែមានទាំងរូបភាពនិងវីដេអូច្បាស់ច្បាស់ស្រាប់ជាភស្តុតាងតាមម្ចាស់គណនីឈ្មោះយិនភៀវបានរៀបរាប់ថាថ្ងៃចូលឆ្នាំទី3នៅវត្តត្រឡែងកែងលងវែងភូមិអុកញ៉ាប៉ាំងឃុំលងវែងស្រុកកំពង់ត្រឡែងខេត្តកំពង់ឆ្នាំងមានការវាយចាក់គ្នាយ៉ាងសាហាវសូមសមាជិកប៉ូលីសប្រចាំតំបន់យករូបភាពជនដាច់ដល់ទៅចាត់ការតាមច្បាប់គាត់ក៏បានបង្ហាញនៅវីដេអូក៏ដូចជារូបភាពជាច្រើនចាតាមរយៈរូបភាពនេះយើងឃើញថាគឺជាសកម្មភាពដែលក្មេងស្ទែលជាច្រើនបានកាន់សុទ្ធតែដាវសាមូរ៉ៃដើម្បីកាប់ចាក់គ្នាហើយរឿងរ៉ាវនេះដែរបានកើតឡើងនៅក្នុងស្រុកកំពង់ត្រឡាយខេត្តកំពង់ឆ្នាំងក្រោយពីឃើញរូបភាពអស់ទាំងនេះហើយបានធ្វើឲ្យបងប្អូនយើងជាច្រើនលែងនៅក្នុងបណ្ដាញសង្គមសំណូមពរឲ្យសមត្ថកិច្ចចុះអន្តរាគមន៍ក៏ដូចជាបង្ក្រាបនៅករណីនេះដោយសារតែដើម្បីឲ្យចាប់បាននៅជនបង្កហើយដើម្បីការពារអសន្តិសុខនៅក្នុងសង្គមខ្មែរយើងមានបន្តទៀតចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាបើសិនជាការអានក៏ដូចជាការថាទីបានរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា